ហើយប៉ុណ្ណឹងជាគណៈជាក្លឹបរ៉ាល់បាជាប្រតិកម្មកម្មាន់ស្ទីអលហ៊ីឡាល់មិនកុំជួរកបាសេឡូណាយូមេស៊ីហេរីយ៉ូអេប៉ិនបាន់ដោដេវីតបេខាំគំបាប្រកបប្រតិប្រកោហ៊ីមិនតាខំតាមគ្នងកាឆានជាមេស៊ីគិរណប៉ុណ្ណឹងជាក្លឹបម៉ាក់លេហាកបាហាឌីមិនណាក់លេមេស៊ីលប៉ិនប្រាបានមីណណកក្លឹបភីអេសជីណាក់លេកាតូកនីក្លឹបរ៉ាល់បាជាប្រតិកម្មកម្មាន់ស្ទីបាសេឡូណាម៉ាត់គីវេគីវេគិលារានកជាណូតបានវ៉ារ៉ាយូមេស៊ីរេកាត់គុំកជាធូចក្លាប់តាគបរ៉ាគនីស៊ីបាលណអំបាកាក្លបកបខំដានខមដេបានយូមេស៊ីកាដេកាក្លបបាសេឡូណានំបាណាក្លេងកទេក្លបកាឌីហ៊ីរូកាក្លបកបរមជូមេស៊ីរេស៊ីសូកាត់គុំកជាធូចក្លាប់តាគបរ៉ាបាណាក្លេងកមែនស៊ីហបកជាណាំជោពេបកេរូឡាកាកូអានវ៉ារ៉ាយូមេស៊ីកនីសំៃបនវ៉ានបាត់ឈូសូកាត់គុំកជាធូហ៊ីរូចក្លាប់តាគបរ៉ាបសោដេរអំបាណាក្លេងកនងឈុនបារ៉ាបាចងក្លបអលណាសាកថាកាលីឡាកន្ត្រវ៉ាសណាកដរកបាហេតាមយូមេស៊ីកថាកដរនរស្ប៉ាមីលៀនបនវ៉ានពេសោបកទេក្លបកជុងគីគុំតាហឡរគនីខូបរគីបាមីមិនកសិងហឡកជិងមជុងមេស៊ីបនលិចបនពេសោបកថាកក្លបនេកនីកក្លបណាក្លេងកនងកឆានយូមេស៊ីក្លារបដកជីក្លបាក្លេបនណាក្លេងបបុនហេរគីអងនូនបនណាក្លេងមេស៊ីសៃសៀនហាជោងចងថៃណោគីខ្វាវិងយូបនយោផងបៀងកជិរស៊ីបរសណារេហាប់រងជីអងនូនបរហាប់រងជីងកមនជីបបុនមិនតាលាមីបាឆាកខូបរបនណាក្លេងបេខំអ៊ុនធិតមេស៊ីបរគុំជូររនវ៉ារាយូក្លបកជុងម្បាត់យ៉ាកទីក្លបបឡងត្រៃរូដដេវីតបេខំឡាទីបគុំកអ៊ិនតាម៉ៃអេមីអំបាត់កដេរូកមេជលីកសកកបដររបយូណៃតេដស្ទីនគុំបាប្រគិតមអំបាកជាណូតចុងបេខំបានវ៉ារាយូរ៉ាល់ដូបរគុំជូរយមេស៊ីកទីក្លបកជុងកនីកទីជាណូតកបលខំស្លេមបរគុំជូរឡាប៉នប៉ាវគីនិសេមគីវ៉ាលេងបលីស៊ីកជាវ៉ារាយូរ៉ាល់ដូកំឡាប៉នរឡងហេនរីហាកទីកពរកបតាដកលេងកជូលត្រីស្តបបានវ៉ារាយូមេស៊ីពអ៊ិនតាម៉ៃអេមីបរគុំជូរបតពេនខ្រៅកមេជលីកសកគុំតាកានីកានពនពូលំលត់បរកានីកានពនសូស៊ីលត់យ៉ាកជាងនោចងគណកឆានចងមេស៊ីបរគុំជូរយ៉ាកគណកឆានចងកបាសេឡូណាបរកានីកានកូវីណេគីប៊ីសនេសកបហេតាមកជាងគូជវិតបខំហាកបណាក់លេងក្លបជុងបន្តកឆងដររនរស្ប៉ាមីលៀនបរលិងបាកជាងពនេសោចងមេស៊ីកក្លបជុងកានសាឆងដររុស៊ីបិលៀនគុំលេជីវ៉ាន់